ឆ្ងាញ់ត្រង់តែជាបងប្អូនដួហើយនេះឆ្លៀតថតផលិតផលយកមកកាន់ថតទៀតហើយខ្ញុំកន្លែងហ្នឹងខ្ញុំថតហើយបងប្អូនខ្ញុំទប់សើចខ្ញុំលេចនោមហ្មងខ្ញុំនិយាយកន្លែងហ្នឹងខ្ញុំទប់ប៉ុណ្ណាបងប្អូនខ្ញុំទប់សើចខ្លាំងមែនតើហ្មងឆ្ងាញ់ត្រង់ថាវាដួហើយវារកផលិតផលថតហើយវាឲ្យយើងថតតទៀតធំត្រូវគឺកលីនអត់ចេះថតទេបងប្អូនតអានីដីអាឡាតដីអីគឺថាអូគឺចូលចិត្តលេខ1ហ្មងទៅពេលអាវ៉ាន់ចូលស្តុកគឺកលីននឹងឯអាលេអាឡជាគេថត trend អើយខ្ញុំតសើបងខ្ញុំនិយាយមែនអានេះគេវីដេអូធំត្រូវមុននឹងគេថតវីដេអូគឺមានវីដេអូប្លែកប្លែកច្រើនទៀតបងប្អូនដែលនៅពីក្រោយរូបភាពបងប្អូនឃើញ1នាទី2នាទីហ្នឹងវីដេអូឲ្យគេកលីនអស់នៅក្នុងវីដេអូហ្នឹងបងបងប្អូននេះវីដេអូរបស់គេធំត្រូវពេលគេមុនថតបងប្អូនគេថតស្តុកថតម៉ាស់ថតអីចឹងទៅថ្ងៃហ្នឹងបាសចូលស្តុកក៏និយាយទៅអោតែពេលអាវ៉ាន់ចូលស្តុកគឺកលីនបាយកណិតបងពេលណាដែលយើងអត់ថតឲ្យវាចឹងអត់ថត trend ឲ្យវាចឹងគឺថាមែខ្ញុំចង់ថត trend ចឹងចឹងទៀតឥឡូវវាអត់ឃើញថតឲ្យយើងចឹងឃើញថតម្ដងម្ដងគឺខ្ញុំអាណាធំខ្លាំងហើយនិយាយពីថាមីម៉ាស់នេះចូលមកប្រមាណមានកេះទៀតក៏លក់អត់គ្រាន់ដែរបងប្អូនណាខ្ញុំនិយាយមែនមានពីយគាត់សួរថាសៃដៃយកណៃបិទមួយថ្ងៃប្រមាណប្រទេសខ្ញុំថាខ្ជិលប្រាប់បងប្អូនកុំឲ្យថាអូនអ្នកលក់ចេះតែនិយាយថាបិទទៅល្អឥឡូវបិទឲ្យបងប្អូនតាគ្នាមើលហ្មងខ្ញុំមិនដឹងថាបងបងណាខ្លះដូចខ្ញុំអត់ខ្ញុំចូលចិត្តបិទម៉ាស់ខ្លាំងមែនតែនបងបងណាខ្លះចូលចិត្តបិទម៉ាស់ comment ឲ្យណៃម្នាក់មួយមកមិនថាម៉ាស់ចេះមិនថាម៉ាស់ឈូគឺថាពីរថ្ងៃខ្ញុំបិទម្ដងតាមជាក់ស្ដែងនៅក្នុងវីដេអូនឹងបានបងប្អូនគឺខ្ញុំចូលចិត្តបិទម៉ាស់ខ្លាំងមែនទេខ្ញុំជឿថាបងបងស្រីស្រីសុភាពនារីផ្សេងផ្សេងក៏ចូលចិត្តបិទម៉ាស់ដែរគឺយើងជ្រើសរើសម៉ាស់ដែលត្រូវជាមួយនឹងស្បែកមុខរបស់យើងបិទឲ្យអត់រោបិទឲ្យគឺវាព្យាបាលមុខមុនមុខចំមុខអាចជ្រុយធ្វើមុខយើងក្មេងស្លក់ដក់ក្រោមភ្នែកគឺបត់ឲ្យស្អាតរលោងចឹងបាច់ចាំឆ្ងល់ទេថាមិនបានម៉ាស់ម៉ូចូលរបស់ខ្ញុំមិនថាម៉ាស់ស្លឹកមិនថាម៉ាស់ចេះផ្ទុះទីសាគឺថាភ្ញៀវគាំទ្រភ្ញៀវស្រឡាញ់គុណភាពផលិតផលម៉ាស់នឹងយកបិទឲ្យគាត់ពេញចិត្តគាត់ feedback ឲ្យយើងមកដូចចំពោះម៉ាស់ឈប់នេះអញ្ចឹងបងប្អូនគឺវាជួយរត់បន្តឹងសាច់មុខដែលយាធ្លាក់ដក់ក្រោមភ្នែកជួនកតុយភ្នែកមុខមុនមុខរោអីគឺប្រកែខ្លាំងហើយសំខាន់វាផ្ដោតទៅលើមុខក្មេងមុខតឹងហាប់ណែនហើយផ្ដោតចិត្តទៅលើស្បែកមុខអាហ្នឹងគឺលេខ1ហ្មងសម្រាប់ម៉ាស់ឈប់ឈប់នេះបងប្អូនតាគ្នាបិទហើយគឺបងប្អូននៅឃើញសៃណៃហ្មងលក់ដាច់ខ្លាំងមែនទែនភ្ញៀវណាស់ក៏គាត់តសើដែរតម្លៃសមរម្យនិយាយពីម៉ាស់ខំពិតឲ្យខ្ញុំចូលស្តុកមិញនេះវិញបងប្អូនមិនបាច់និយាយអីគឺថា top 1ប្រចាំក្រុមហ៊ុនហើយគឺតម្លៃសមរម្យហើយគុណភាព quality របស់គេនិយាយចេញមកគឺថាអែមខ្លាំងក្រហមនេះគឺវាផ្ដោតទៅលើមុខស្នាមមុខខ្មៅមុខស្លក់មុខអត់មានសំណើមមុខខ្វះជាតិទឹកឲ្យបងប្អូនបិទគឺថាមុខបងប្អូនមានសំណើមគ្រប់គ្រាន់ដូចបងប្អូនផឹកទឹក10លីត្រខ្ញុំចាំដាច់ខ្លាំងបងប្អូនគ្រាន់ថាមុខបងប្អូនមានបញ្ហាអីមុខរោមុខមុនមុខអាចរយមុខខ្មៅមុខស្ងួតមុខស្លក់ដក់ក្រោមភ្នែកស្អាប់អីបងប្អូនតាគ្នាអាចជ្រើសរើសប្រភេទម៉ាស់សៃណៃពីប្រភេទនេះបានយកទៅអាចមើលការវិខ្ចប់ packaging របស់គេចេញមកគឺ high premium quality ខ្លាំងមែនតើខ្ញុំនិយាយមែនខ្ញុំមិនដឹកស្មានថាខ្ញុំមានគុណភាពផលិតផលដែលល្អយកមកចែកជូនបងប្អូនតាគ្នានៅក្នុងស្រុកខ្មែរទេគឺតម្លៃសមរម្យខ្លាំងសម្រាប់បងប្អូនអ្នកដែលគាត់បបាក់ដើររកទិញម៉ាស់ VIP របស់យើងឥឡូវនេះគឺចូលស្តុកហើយបងប្អូនតាគ្នាដើររកទិញប្រាប់ថាម៉ាស់ VIP ផ្សេងណៃឬក៏បងប្អូនតាគ្នាចង់បានប្រភេទម៉ាស់ចេះធ្វើមុខយើងក្មេងតឹងរលោងស្តុកដែរពីប្រភេទនេះខ្ញុំលក់ដាច់ណាភ្ញៀវប្រុសឲ្យតែសើគ្រប់គ្នា។